ជំរាបសួរអូនចាដំបងណែនាំឈ្មោះទៅទស្សនិកជនបន្តិចណាជំរាបសួរនាងខ្ញុំឈ្មោះផាសេលីននាងខ្ញុំមានអាយុ17ឆ្នាំខ្ញុំរៀននៅសាលាវិទ្យាល័យសុខអានតលេបាទីនាងខ្ញុំមកពីខេត្តតាកែវចាស្លាកលេខសម្គាល់ស្លាកលេខសម្គាល់របស់ខ្ញុំលេខ G22ជាមួយនឹងចារបរមបងប្អូនផ្ទាល់នៅក្នុងការបានចប់ការជាប់កាលពីសប្តាហ៍មុនគឺយើងបានធ្វើការតេស្តទៅលើសមត្ថភាពណោះអញ្ចឹងនៅពេលដែលបានជាប់មកដល់វគ្គនេះតើអារម្មណ៍បងប្អូនរំភើបខ្លាំងដែរទេអើយមានអារម្មណ៍ថាសប្បាយចិត្តអត់ដឹកស្មានថាខ្លួនឯងបានជាប់មកដល់វគ្គ25នាក់ហ្នឹងបងហើយជាមួយនឹងតកតងទៅនឹងការដាក់ពាក្យចូលរួមប្រកួតក្នុងកម្មវិធីនេះមូលហេតុអ្វីបានជាបងប្អូនសម្រាប់ចាក់ដាក់ពាក្យចូលរួមក្នុងកម្មវិធីប្រកួត Fresh Girl and Boy Cambodia នេះណាព្រោះដោយសារតែកម្មវិធីប្រកួតគឺមានច្រើនតែក៏ចង់ដឹងពីចំណាប់អារម្មណ៍បងប្អូនដូចគ្នាថាមូលហេតុអ្វីដោយសារតែខ្ញុំដាក់ពាក្យចូលក្នុងកម្មវិធី Fresh Boy and Girl នេះដោយសារតែស្រឡាញ់ខាងសិល្បៈហើយដោយសារតែកម្មវិធីហ្នឹងសុក្រិតហើយនឹងយុត្តិធម៌សម្រាប់បងប្អូនគ្រប់គ្នានិងខ្ញុំខ្លួនឯងណាចាអរគុណហើយក្នុងនោះផងដែរជាមួយនឹងការត្រៀមខ្លួននៅក្នុងការបង្ហាញនៅសមត្ថភាពរបស់ប្អូននៅថ្ងៃទី12ឧសភាខាងមុខនេះតើរំភើបខ្លាំងដែរទេហើយមាននៅពាក្យបេចបដញ្ញាចិត្តយ៉ាងណានៅក្នុងការធ្វើឲ្យបានល្អដើម្បីជាប់ទៅវគ្គចុងក្រោយនៃកម្មវិធីចាសម្រាប់ខ្ញុំមានអារម្មណ៍ថាភ័យខ្លះសុវ័យចិត្តខ្លះអីចឹងហ្នឹងបងព្រោះវាជាលើកដំបូងហើយនឹងបដញ្ញាខ្លួនឯងថានឹងយកជ័យលើភីមួយនឹងឲ្យបានចាចាបងអរគុណ